កម្ពុជាបញ្ជាក់ជាថ្មីថាលោកមិនខ្វាយខ្វល់រឿងទណ្ឌកម្មអន្តរជាតិលោកហ៊ុនសែនគ្រងបង្កើតគណៈរដ្ឋមន្ត្រីបំរុងសម្រាប់រដ្ឋាភិបាលថ្មីតុលាការបន្តជំនុំជម្រះក្តីសកម្មជនបកប្រឆាំងចំនួន14នាក់ចាំមន្ត្រីសង្គមស៊ីវិលគ្រងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃស្អែករួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាថ្មីថាលោកមិនខ្វល់រឿងទណ្ឌកម្មអន្តរជាតិលើរដ្ឋាភិបាលរបស់លោកនោះទេមន្ត្រីបកប្រឆាំងនិងអ្នកវិភាគយល់ថាអំណួតរបស់លោកហ៊ុនសែននេះនឹងធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំដាក់បន្តដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលបន្ថែមទៀតដែលអាចធ្វើឲ្យប្រជាផ្ទៃក្នុងបកកាន់អំណាចថែមទៀតផងចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះមេដឹកនាំរដ្ឋាភិបាលឯកបកលោកហ៊ុនសែនថ្លែងសារឌឺដងទៅអន្តរជាតិដែលនិយមប្រជាធិបតេយ្យថាការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិលើមន្ត្រីកម្ពូលកម្ពស់របស់លោកកន្លងមកគ្មានអ្វីគួរឲ្យខ្វាយខ្វល់នោះទេព្រោះលោកថាពួកគេគ្មានលុយទុកនៅបរទេសឡើយលោកហ៊ុនសែនថែមទាំងអគុណចំពោះការដាក់ទណ្ឌកម្មទាំងនោះទៀតផងព្រោះលោកជឿថាអ្នកដែលទទួលរងទណ្ឌកម្មនឹងទុកលុយរកស៊ីក្នុងស្រុកវិញជាពិសេសលើវិស័យអាចលនៈទ្របមេដឹកនាំដែលមានរហស្សនាមថាជាបរោះខ្លាំងរូបនេះក៏បានផ្កើនឲ្យសហរដ្ឋអាមេរិកពន្យឺនចេញច្បាប់ស្ដីពីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកម្ពុជាឲ្យបានឆាប់ឆាប់ដើម្បីដាក់ទណ្ឌកម្មលើរូបលោកនិងមន្ត្រីរបស់លោកផងដែរអញ្ចឹងបានជាបរទេសខ្លះអារឿងដាក់ទណ្ឌកម្មលើខ្មែរដកទ្រព្យសម្បត្តិស្អីជនជាតិខ្មែរនៅប្រទេសរបស់ខ្លួនអញ្ចឹងដកផេះអីខ្ញុំសួរដកផេះអីបើពួកអស់ទាំងនោះអត់ដែលមានទ្រព្យសម្បត្តិនៅក្នុងប្រទេសនោះផងនោះទោះបីប្រកាស500ដងទៀតហើយចាំ500ទៀតក៏ពួកនោះវាអត់មានលុយរកដែរដាក់នោះវាគ្រាន់តែជាសញ្ញានយោបាយទៅប៉ុណ្្នឹងទេទោះបីដាក់មកលើខ្ញុំដកទ្រព្យសម្បត្តិខ្ញុំតើខ្ញុំមានទ្រព្យសម្បត្តិនៅប្រទេសក្រៅទេព្រោះឃើញយកទៅបាច់ចាំនិយាយគ្នាច្រើនដែរខ្ញុំឌឺឲ្យទៀតនិយាយពាក្យឌឺអាអ្នកណាភ្លឺណាប្រកាសយកទៅឲ្យគេយករបស់ទៅខ្ញុំប្រកាសឲ្យគេរឹបអស់អរិយខ្មែរណាល្ងងមិនទុកលុយអីរោស៊ីក្នុងស្រុកគេគិតទៅទិញផ្ទះទិញអីទៅក្រៅលោកហ៊ុនសែនប្រកាសបែបនេះនៅព្រឹកថ្ងៃទី9ខែធ្នូក្នុងឱកាសចុះត្រួតពិនិត្យការដ្ឋានសាងសង់ប្រលានយន្តហោះអន្តរជាតិថ្មីនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដោយលោកដាក់ឈ្មោះថាអាកាសយានដ្ឋានអន្តរជាតិដែលជួក្រុងតាខ្មៅឲ្យស្របទៅនឹងគោលបំណងដែលជួរបស់លោកលោកហ៊ុនសែនបញ្ចេញសារបែបនេះគឺបន្ទាប់ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាដោយរឹតបន្តឹងការលក់អាវុធសម្ភារៈយោធាឲ្យកម្ពុជាដោយសារបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនិងការកើនឡើងនៅឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកអ្នកស្រីហ្គីណារ៉ៃម៉ុនដូថ្លែងក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8ធ្នូថាសហរដ្ឋអាមេរិកនៅតែបញ្ញាចិត្តពេញទំហឹងរឿងឯករាជ្យនិងបូរណភាពទឹកដីរបស់កម្ពុជាអ្នកស្រីថាអាមេរិកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការប្រកបដោយអត្តន័យដើម្បីដោះស្រាយបញ្ហាអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សនិងធ្វើយ៉ាងណាកាត់បន្ថយឥទ្ធិពលរបស់យោធាចិននៅកម្ពុជាព្រោះបញ្ហាយោធាចិននេះគំរាមកំហែងដល់សន្តិសុខតំបន់និងពិភពលោកកាលពីមួយខែមុននេះក្រសួងរដ្ឋាភិបាលអាមេរិកក៏បានប្រើច្បាប់ Global Ministry Act ដាក់ទណ្ឌកម្មលើមន្ត្រីយោធាជាន់ខ្ពស់កម្ពុជា2នាក់គឺលោកចៅភិរុនអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងលោកទាវវិញអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងទឹកទណ្ឌកម្មនេះរួមមានការបង្កកទ្រព្យសម្បត្តិដែលពួកគេអាចមាននៅសហរដ្ឋអាមេរិកព្រមទាំងការរឹតបន្តឹងទិដ្ឋាការមិនឲ្យពួកគេនិងសមាជិកក្រុមគ្រួសារសាច់ញាតិបង្ការរបស់ពួកគេអាចធ្វើដំណើរមកជន់ទឹកដីសហរដ្ឋអាមេរិកបានទណ្ឌកម្មនេះក៏ហាមប្រាមមិនឲ្យជនជាតិឬក្រុមហ៊ុនអាមេរិកទាំងអស់មករកស៊ីឬធ្វើប្រតិបត្តិការសាច់ប្រាក់ពាក់ព័ន្ធដោយផ្ទាល់ឬប្រយោលជាមួយនឹងមន្ត្រីយោធាកម្ពុជាទាំងពីររូបនេះឡើយថ្មីត្បិតតែលោកហ៊ុនសែនមិនខ្វាយខ្វល់រឿងនេះក្តីក៏លោកចៅភិរុនថ្លែងថាលោកព្រួយបារម្ភប
ព្រោះកូនកូនរបស់លោកបានរស់នៅនឹងរៀនសូត្រនៅប្រទេសលោកសេរីសមាជិកគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាថ្លែងថាក្រមប្រទេសប្រជាធិបតេយ្យធំៗនិងបន្តដាក់ទណ្ឌកម្មធ្ងន់ធ្ងរលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសារតែអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សឥតស្រាកស្រាន្តលោកជឿថា ការដាក់ទណ្ឌកម្មនេះនឹងធ្វើឲ្យប៉ះពាល់ក្រុមមន្ត្រីរបស់លោកហ៊ុនសែនហើយឈានឱកាសប្រជាគ្នាផ្ទៃក្នុងបកកណ្ដាលអំណាចព្រោះទាំងក្រុមគ្រួសារលោកហ៊ុនសែននិងក្រុមគ្រួសារមន្ត្រីក្រាក់ក្រាក់ទាំងនោះសុទ្ធតែមានទ្រព្យសម្បត្តិមហាសាលដែលលាក់ទុកនៅក្រៅប្រទេស ឆ្លើយបែបនេះມັນស័កសមជាមេដឹកនាំដែលទទួលខុសត្រូវចំពោះប្រទេសជាតិចំពោះសហការីរបស់ខ្លួននោះទេគាត់ឆ្លើយយករួចខ្លួនមានន័យថាគាត់អត់ទទួលខុសត្រូវចំពោះសមាជិកការរបស់គាត់នៅក្នុងការជួយជ្រោមជ្រែងនៃការកាត់អំណាចរបស់គាត់ដូច្នេះហើយខ្ញុំគិតថាការដាក់ទណ្ឌកម្មនេះវាជាឥទ្ធិពលធ្ងន់ធ្ងរណាស់សម្រាប់កម្ពុជាយើងទាំងមូលមិនមែនសម្រាប់តែជួរមន្ត្រីប្រមាណអ្នកនោះទេវាជាមុខមាត់ របស់ជាតិផងដែរដែលនៅក្នុងអាណត្តិដឹកនាំរបស់ខ្លួនធ្វើឲ្យជាប់នៅបញ្ហាបញ្ជីខ្មៅនៃស្រដៀងគ្នានេះដែរក្រុមអ្នកតាមដានស្ថានភាពនយោបាយនិងអ្នកការពារសិទ្ធិមនុស្សជឿជាក់ថាសហរដ្ឋអាមេរិកនឹងមិនបន្ធូរដៃទេប្រសិនបើរដ្ឋាភិបាលមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងមិនបញ្ឈប់នយោបាយការបរទេសលំអៀងទៅរកប្រទេសចិនទេនោះ អ្នកនាំពាក្យសមាគមអាតហុកលោកសឹងសានករណាលើកឡើងថារដ្ឋាភិបាលគួរតែបើកលំហប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញព្រោះជាក្តីប្រាថ្នារបស់ប្រជាពលរដ្ឋគ្រប់រូបលោកបារម្ភថាប្រសិនបើរដ្ឋាភិបាលនៅតែបន្តបដិសេធទៀតសាររដ្ឋអាមេរិករួមទាំងប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកអាចនឹងពង្រីកទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលនិងប្រទេសកម្ពុជា កាន់តែមានការព្រួយបារម្ឋណាព្រោះអ្វីៗអាចនឹងមានការប៉ះពាល់ទៅដល់ថ្នាក់ដឹកនាំឬក៏រដ្ឋាភិបាលប្រទេសយើងទេហើយក៏ណាមានបញ្ហាមកទៅដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ដូចជាមុខមាត់ប្រទេសយើងក៏វាធ្វើឲ្យប៉ះពាល់ទៅដល់ពលរដ្ឋដែលរស់នៅក្នុងប្រទេសយើងនឹងផងដែរជាមួយគ្នានេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាការដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិបន្តិចម្ដងៗរបស់អាមេរិកនេះ ទំនងជាមិនទាន់ធ្វើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដួលរលំអំណាចនោះទេព្រោះពួកគេនៅតែមានទ្រព្យសម្បត្តិមហាសាលតាមរយៈការលាងលុយកខ្វក់នៅកម្ពុជាដែលអាចជួយទ្រទ្រង់អំណាចបានរយៈពេលវែងតទៅទៀតប៉ុន្តែលោកជឿថាភាពអំណួតរបស់លោកហ៊ុនសែននេះនឹងធ្វើឲ្យសហរដ្ឋអាមេរិករួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំៗផ្សេងទៀតនិងពង្រីកទណ្ឌកម្មបន្ថែមដែលធ្វើឲ្យរដ្ឋាភិបាលនិងប្រទេសកម្ពុជាទាំងមូល ជួបវិបត្តិសេដ្ឋកិច្ចនិងសង្គមធ្ងន់ធ្ងរការបង្កទ្រព្យសម្បត្តិឬរឹបអូសទ្រព្យសម្បត្តិមិនមែនជារឿងដែលក្រុមលោកហ៊ុនសែនគាត់ព្រួយខ្លាំងទេប៉ុន្តែរឿងដែលគាត់ត្រូវពិចារណាហើយព្រួយមែនទែនគឺការរឹតត្បិតពីសហរដ្ឋអាមេរិកដោយផ្ទាល់ជាបន្តបន្ទាប់វិធានការកាន់តែធំធ្ងន់ធ្ងរលើកម្ពុជាហើយជាពិសេសធំជាងនឹងទៅទៀតគឺមានការសហការពីសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលមានការជំរុញពីអាមេរិកក្ន
Sain ai cao mèn tè. Sathana phiep ai cao sầm rạp rọt thạp bị bàl muối đập nòm bà tế muối. Cư chiêu viên nè sạc căm ạc rõ nạ sầm rạp kê chiệt nụ. Cất trâm khai thân nụ chân nàm bì bò mập hay muối nì. Môn trê chôn kỳ bùa nâng mê chmôn kẹ rạc rạc nây rọt thạp bị bàl căm bà chìa. Sở rộp châm nôn pram nè hói đạt bàn tờ tùa rông toàn căm bằng cọ trọp sầm mặt nâng rất thấp bất tích thạc cá bì xa rọt àm rạch. Krau pi samaychun ptol samachak krosa nang krom hun robos pa pu ke ko rong tonakam pi saharot amrik dae hoy knong nu ko mien tang krom hun krup krong dai rot amna chen chmuh UDG dal kompong anavot kamrong khnat thom nei khat ko kong phong dae tu bai che lok niyok rat mantrey Hun Sen taeng tae prakas mon khwal pi ka da tonakam nei kdei ko neu pi krau cha vun ratthaphibal robos lok ban chấp nai thao bị ca chết rộp sàn đô la, chua cồm hôn, aoi bình chôl, rư lập bi à mấy chiếc bằng tòp, đảm bây chua tụp sát, cầm aoi sát tháp ban nịt tế bà nhạt, nâng rọt tha phí ba là mấy chiếc, ạ nụ mắt chấp bắp đã toàn cám lực cồm môn trái rọt tha phí ba là Campuchia, bẹ bọn nâng ca rùm lốp sức mạng nụ, ca bòm phái lật thị bà chế thập bà tay, nâng ổng bơ bốc rồi lùi. Khi ông bà xe bọn đất, vật xúc à xì xe rấy, bì rọt thị ni Washington. Pong
ចាលោកនាងកញ្ញាប្រិមត្តនៅកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាត់តាក់តងទៅនឹងរឿងតនកម្មនេះដែរមន្ត្រីក្រសួងការបរទេសកម្ពុជាថាអាមេរិកបន្ថែមតនកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាគឺជាការអនុវត្តច្បាប់ហួសព្រំដែនអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងក៏បញ្ជាក់ថាកម្ពុជាប្រកាន់ខ្ជាប់ជានិច្ចនៅគោលការណ៍អព្យាក្រឹតអចិន្ត្រៃយ៍ដែ
ទាប់ពីសហរដ្ឋអាមេរិកកាលពីថ្ងៃទី8ខែធ្នូបានប្រកាសសម្រេចបន្ថែមទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាដោយលើកពីហេតុផលរំលោភសិទ្ធិមនុស្សអំពើពុករលួយនិងកំណើននៃឥទ្ធិពលរបស់យោធាចិននៅក្នុងប្រទេសកម្ពុជាអាមេរិកសង្កត់ធ្ងន់ថាទង្វើរបស់កម្ពុជាបែបនេះកំពុងធ្វើឲ្យទន់ខ្សោយនិងគំរាមកំហែងដល់សន្តិសុខក្នុងតំបន់សហរដ្ឋអាមេរិកជំរុញឲ្យកម្ពុជាចាត់វិធានការប្រកបដោយអត្ថន័យដោះស្រាយបញ្ហាអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សព្រមទាំងធ្វើយ៉ាងណាកាត់បន្ថយឥទ្ធិពលយោធារបស់ចិននៅកម្ពុជាជុំវិញបញ្ហាសង្ស័យពីវត្តមានយោធារបស់ចិននៅកម្ពុជានេះលោកកុយគួងបញ្ជាក់ជំហរជាថ្មីថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យកងទ័ពបរទេសណាមួយឈរជើងនៅក្នុងទឹកដីកម្ពុជាឡើយកន្លងមកក្រុមមេដឹកនាំកម្ពុជាតែងបដិសេធជារឿយៗថាពុំមានវត្តមានកងទ័ពបរទេសនៅក្នុងកម្ពុជាដោយការសង្ស័យរបស់សហរដ្ឋអាមេរិកនោះទេក៏ប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែនពុំបានចាត់វិធានការជាក់លាក់ណាមួយបង្ហាញអំពីដំណាភាពនៅក្នុងរឿងនេះដើម្បីឲ្យគ្រប់ភាគីទាំងអស់អស់ការសង្ស័យនោះឡើយជាពិសេសគឺពាក់ព័ន្ធទៅនឹងបញ្ហាសកម្មភាពរបស់ចិននៅកំពង់ផែកងទ័ពជើងទឹករៀមនៅខេត្តបសេនុនិងនៅតំបន់តារាសាគរនៃខេត្តកោះកុងចៅលោកនាងកញ្ញាជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងវាយប្រហារសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមនៅអង្គការសហប្រជាជាតិក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ការថ្លែងនេះគឺនៅពេលដែលលោកហ៊ុនសែនចូលរួមពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាដែលជាអំណោយរបស់ប្រទេសចិនប៉ុន្តែនៅក្នុងពេលនោះលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិនដែលធ្លាប់បានគ្រប់គ្រងអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិដែរនោះទេតើលោកហ៊ុនសែនកំពុងព្យាយាមការពារចិនបិទបាំងប្រវត្តិសាស្ត្រឬយ៉ាងណាចាស់លោកនាងនឹងបានស្ដាប់បទវិភាគអំពីបញ្ហានេះនៅពេលបន្តិចទៀតនេះចា៎ចូលរនាងកញ្ញាប្រិមិត្តដែលកំពុងតាមដាននឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីផែនការផ្ទៃអំណាចត្រកូលហ៊ុនកំពុងបោះជំហានទៅមុខដោយពេលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកបានរៀបចំគណៈរដ្ឋមន្ត្រីបំរុងមួយសម្រាប់ក្មេងចំនួនក្រោយដែលមានអាយុក្រោម60ឆ្នាំអ្នកវិភាគនិងមន្ត្រីគណៈបកប្រឆាំងរិះគន់ថាគម្រោងនេះមិនមែនជាការផ្ទៃអំណាចទៅអ្នកចំនួនក្រោយទេប៉ុន្តែជាផែនការផ្ទៃអំណាចបន្តពូជរបស់ត្រកូលហ៊ុនចាប់ពីរដ្ឋធានី Washingtonលោកទីនហ្សាការីយ៉ារាយការណ៍ព័ត៌មាននេះលោកសានប្រាប់ទៅក្រុមជំនួយធំធំកុំឲ្យបារម្ភចំពោះផែនការផ្ទៃអំណាចនេះព្រោះអ្នកបន្តវេនទាំងនោះជាកូនចៅរបស់មេដឹកនាំគណៈបកកាន់អំណាចដដាលលោកបន្តថាគណៈរដ្ឋមន្ត្រីនេះមានបណ្ឌិតចិត្តពាក់កណ្ដាលក្រៅពីនោះគឺអនុបណ្ឌិតលោកថាមុនឈានដល់ការសម្រេចបង្កើតគណៈរដ្ឋមន្ត្រីបំរុងនេះលោកបានកោះហៅមេដឹកនាំបកសំខាន់សំខាន់ដូចជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ប្រធានប្រសិទ្ធិលោកសាយឈុំនិងរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងប្រសិទ្ធិរដ្ឋសភានិងអធិការកិច្ចនៅស្រីម៉ែនសំអនទៅប្រជុំនៅផ្ទះរបស់លោកលោកបញ្ជាក់ថាលទ្ធផលនឹងកាន់តែច្បាស់នាថ្ងៃទី24ធ្នូខាងមុខក្នុងកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលដើម្បីពិនិត្យលើបេក្ខភាពអ្នកបន្តវេនខ្ញុំអត់បង្ហាញនៅក្រៅទេមនុស្សប្រមាណអ្នក
ខ្ញុំមិនបង្ហាញអនុណាដឹងគណៈរដ្ឋមន្ត្រីថ្មីមួយត្រូវបានរៀបចំត្រៀមរួចហើយសម្រាប់ពួកក្មេងចម្រើនក្រោយផ្ដាំទៅណាអីទៅហើយអាយុជាសង្ដាគឺថាខោផុកក្រៅផុកពួកយើងដល់ពេលហ្នឹងពួកជាពួកយូអាយុ70ហើយនឹងយូ80ខ្ញុំដល់ចេះលន់សានថ្លែងដូចនេះក្នុងពិធីចុះត្រួតពិនិត្យការដ្ឋានសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនៅខេត្តកណ្ដាលដែលប្រលានយន្តហោះថ្មីនេះបានដាក់ឈ្មោះថា អាកាសយានដ្ឋានអន្តរជាតិដែលចូលក្រុងដាក់ខ្មៅម្ដងនេះលោកហ៊ុនសែនមិនបង្ហាញឈ្មោះបេក្ខភាពនាយករដ្ឋមន្ត្រីថ្មីទៀតទេប៉ុន្តែលោកហ៊ុនសែនធ្លាប់ប្រកាសពេញមាត់កាលពីពេលថ្មីៗនេះថាលោកគ្រប់គ្រងកូនប្រុសច្បងរបស់លោកគឺហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតឆ្នាំ2023តើតើនៅរឿងនេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដល់កំពុងតែរស់នៅសារ៉ាអាមេរិកលោកអ៊ំសំអានយល
ដែលមានការបោះឆ្នោតខ្លាំងខ្លាយទាំងនៅក្នុងផ្ទៃក្នុងបកនិងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រ មុនក៏ស្លាប់ក៏ចង់ឲ្យឃើញកូនគាត់នឹងខ្លាចជានាយករដ្ឋមន្ត្រីសិនហើយឆ្លើយក៏ដែរអំណាចក៏ផងដែរគឺគាត់គម្រាមត្រៃទាំងអស់ហ្នឹងឲ្យទទួលយកលោកហ៊ុនម៉ាណែតជាបេក្ខជនរដ្ឋមន្ត្រីហើយគាត់ក៏មានអយនឹងដោយអត់ផ្ដល់ប្រយោជន៍ទៅដល់អ្នកទាំងអស់ហ្នឹងដែរគឺថាអាចកូនលោកសៅខេនឹងជាឧបនាយករដ្ឋមន្ត្រីកូនទៅទីបាយនឹងជារដ្ឋមន្ត្រីអញ្ចឹងមិនថាគាត់ឲ្យប្រយោជន៍ទៅអ្ន
ងរីឯអ្នកវិភាគនយោបាយក៏យល់ឃើញប្រហាក់ប្រហែលនឹងមន្ត្រីបកប្រឆាំងនេះដែរអ្នកវិភាគនយោបាយដែលកំពុងទៅភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខលើកឡើងថាការប្រកាសរបស់លោកហ៊ុនសែនគាំទ្របក្ខភាពហ៊ុនម៉ាណែតបានធ្វើឲ្យគណៈបកកណ្ដាលអំណាចមានចំនួនផ្ទៃក្នុងបកលោកបន្តថាលោកហ៊ុនសែនបានព្យាយាមសម្របសម្រួលគ្នាពីរឿងនេះលោកកឹមសុខបន្ថែមថាលោកហ៊ុនសែនបានព្យាយាមប្រើប្រាស់អំណាចផ្ដាច់ការរបស់ខ្លួនដើម្បីគៀបសង្កត់មន្ត្រីជាន់ខ្ពស់នៅក្នុងបកក្នុងការគ្រប់គ្រងកូនប្រុសរបស់លោកលោកប្រើប្រាស់តុលាការអង្គភាពប្រចាំអំពើពុករលួយនិងកងកម្លាំងបដាអាវុធដើម្បីបង្ខំឲ្យក្បាលម៉ាស៊ីនរបស់គណបកប្រជាជនកម្ពុជាយល់ព្រមទទួលយកបេក្ខភាពហ៊ុនម៉ាណែតគាត់បានជោគជ័យមួយកម្រិតធំទៅហើយនៅក្នុងផ្ទៃក្នុងពីព្រោះអ្នកដែលព្រមក៏សบายចិត្តនឹងព្រមមួយចំនួនតូចហ្នឹងហើយអ្នកដែលមិនព្រមក៏ត្រូវតែចរចាពីព្រោះលោកហ៊ុនសែនប្រកាសគម្រាមធ្វើសង្គ្រាមហើយគាត់ថែមទាំងចង្អុលចំមុខលោកសខេងនិងអ្នកផ្សេងផ្សេងទៀតថាគាត់ដឹងអស់ហើយលោកកំសុកនឹងឡើងទៀតថាបើផ្អែកលើសុខភាពលោកហ៊ុនសែនផែនការផ្ទេរអំណាចនេះគឺលោកហ៊ុនសែននឹងរួចឲ្យបានលឿនពោលគឺមុនការបោះឆ្នោតឆ្នាំ2028នៅរយៈពេលចុងក្រោយនេះលោកហ៊ុនសែនបានប្រកាសជាសាធារណៈគាំទ្រលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងចំណោមបេក្ខភាពផ្សេងទៀតភ្លាមៗក្រោយការប្រកាសនេះមន្ត្រីហែហោមមួយចំនួនក៏បានធ្វើញត្តិគាំទ្រតាមលោកហ៊ុនសែនដែរទោះបីជាយ៉ាងណាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណបកប្រជាជនកម្ពុជាផងនោះបានចេញលិខិតមួយកាលពីថ្ងៃទី7ធ្នូបញ្ជាក់ចំហររបស់លោកថាការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនៅពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងមិនបញ្ជាក់ថាលោកគ្រប់គ្រងបេក្ខភាពហ៊ុនម៉ាណែតនោះទេនិព្វាននយោបាយបដិទ្ធឡើងមកហៃសរសេរលើ Facebook ថាសាររបស់លោកសខេងជាការបញ្ជាក់កាន់តែច្បាស់ថាលោកសខេងជាមនុស្សប្រកាន់នគរការហើយនេះគឺល្អសម្រាប់អ្នកនយោបាយខ្មែរនិព្វានជើងចាស់រំនេះរំលឹកទស្សនៈរបស់លោកមហាថ្មកន្ធីមេដឹកនាំឥណ្ឌាថានយោបាយដោយគ្មានគោលការណ៍គឺជាបាបកម្មសង្គមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីអ្នកវិភាគខ្លះអះអាងថាលោកហ៊ុនម៉ាណែតមិនមែនជាបុគ្គលដែលមានចរិតសម្បត្តិល្អសម្រាប់ដឹកនាំកម្ពុជានៅពេលអនាគតឡើយពួកគេលើកឡើងថាលោកហ៊ុនម៉ាណែតទោះបីជាធ្លាប់សិក្សានៅប្រទេសលោកសេរីក៏ដោយក៏លោកនៅតែមានចរិតដឹកនាំដើរតាមគន្លងឪពុករបស់លោកតាមបែបផ្ដាច់ការឬស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ដដែលចុះសម្រាប់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងដ៏ស្វិតស្វាញជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាង20ឆ្នាំវិញតើលោកមើលឃើញបែបណាចំពោះបេក្ខភាពនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតនេះចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅយប់ថ្ងៃសុក្រទី10ធ្នូស្អែកនេះ
ំបីខានឡើយហើយប្រសិនជាលោកនាងមានជាសំណួរឬក៏មតិយោបល់មកកាន់កម្មវិធីផ្សាយឬក៏ភ្ញៀវរបស់យើងលោកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook អាស៊ីសេរីហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនាងវិញចាសសូមអរគុណចូលរនាងកញ្ញាជាទីមេត្រីចាងងារមកការប្រពៃពិធីទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឯនេះវិញចាសាលារដ្ឋាភិបាលភ្នំពេញបានអនុញ្ញាតឲ្យក្រុមអង្គការសង្គមស៊ីវិលជាង30ស្ថាប័នរៀបចំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅថ្ងៃទី10ស្អែកនេះហើយចាប៉ុន្តែមិនអនុញ្ញាតឲ្យជួបជុំគ្នាជាទ្រង់ទ្រាយធំនោះទេពលគឺអនុញ្ញាតឲ្យចូលរួមតែ200នាក់ប៉ុណ្ណោះតាមគម្រោងអង្គការសង្គមស៊ីវិលចង់ប្រមូលផ្ដុំជួបជុំគ្នាប្រមាណ500នាក់តើអង្គការសង្គមស៊ីវិលមានប្រតិកម្មយ៉ាងណាចំពោះការរដ្ឋប័ត្ររបស់សាលាក្រុងនេះហើយថាតើគម្រោងរៀបចំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅទីលានប្រជាធិបតេយ្យនេះនឹងមានរៀបចំអ្វីខ្លះនោះចាឥឡូវនេះយើងបានភ្ជាប់ទៅអ្នកណែនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់6គឺលោកសឹងសែនករណាដែលលោកនឹងចូលមករៀបរាប់បន្ថែមអំពីបញ្ហានេះនេះខ្ញុំសូមជម្រាបសួរលោកសឹងសែនករណាចាបាទសូមជម្រាបសួរបងស្រីសំណងហើយក៏សូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអស៊ីសេរីទាំងអស់គ្នាផងដែរបាទចាលោកករណាតកតងទៅនឹងពិធីរៀបចំ10ធ្នូនៅថ្ងៃស្អែកហ្នឹងតើនឹងតាមគម្រោងដែលថាជួបជុំគ្នានៅទីលានប្រជាធិបតេយ្យប្រមាណ200នាក់ហ្នឹងតើនឹងរៀបចំអីដូចម្ដេចខ្លះឬក៏មានការផ្លាស់ប្ដូរអ្វីយ៉ាងណាដែរលោកចាបាទអរគុណបងប្អូនក្នុងការត្រៀមរៀបចំនេះគឺយើងមិនមានការផ្លាស់ប្ដូរអ្វីច្រើនទេជាគម្រោងគឺយើងនឹងធ្វើការជួបជុំគ្នានៅទីលានប្រជាធិបតេយ្យដដែលហើយក្រោមការជួយសម្របសម្រួលពីអាជ្ញាធរមូលដ្ឋានជាពិសេសខាងខណ្ឌវិស័យកែវព្រឹកមិញនេះក៏យើងបានទៅធ្វើការពិនិត្យទីតាំងហើយនឹងមានការវាស់វែងសម្រាប់កំណត់អំពីការចូលរួមហ្នឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាគម្លាតសង្គមតែសរុបទៅតាមគោលការណ៍ណែនាំរបស់ខាងក្រសួងសុខាភិបាលហើយសូមជម្រាបចេះដែរព្រោះកាលបើយើងពិនិត្យមើលកាលពីយើងដាក់លិខិតនៅថ្ងៃទី26វិច្ឆិកាហ្នឹងគឺ2021យើងហ្នឹងគឺយើងបានដាក់ចូលទៅហើយយើងមានការជជែកនៅក្នុងថ្ងៃទី3ធ្នូហើយយើងដឹងហើយកាលពីកន្លងមកដោយសារតែស្ថានភាពជំងឺឆ្លងកូវីដដែលជាជំងឺសកលហើយក៏កម្ពុជាយើងក៏ទទួលរងនៃការឆ្លងរាលដាលបណ្ដាលឲ្យពលរដ្ឋក៏មានអ្នកស្លាប់ហើយនិងអ្នកជំងឺជាច្រើនដែលឈឺដោយសារតែជំងឺហ្នឹងបានរាតត្បាតមកដល់ប្រទេសកម្ពុជាយើងហើយការខកខាននៃការជួបជុំហ្នឹងក៏មានរយៈពេលវែងជាការពិតនៃចេតនារបស់អង្គការសង្គមស៊ីវិលដែលរៀបចំហ្នឹងគឺយើងមិនចង់រៀបចំនៅក្នុងចំនួនដែលប៉ុណ្ណឹងទេគឺយើងចង់ជួបជុំមានចំនួនច្រើនហើយយើងដោយសារតែស្ថានភាពនេះយើងក៏កំណត់ថាយើងទៅស្នើត្រឹមតែ500ទៅខាងសាលារាជធានីហើយដោយឡែកទៅពេលដែលយើងដាក់500ហ្នឹងក៏ពេលដែលយើងទៅជួបពិភាក្សាជាមួយសាលារាជធានីអាយដមដែលតំណាងឲ្យអាយដមគណៈអភិបាលរាជធានីហ្នឹងក៏មានការទៅចែកថាដោយសារតែបរិបទនៃជំងឺកូវីដផងហើយនឹងស្ថានភាពនៃទីតាំងហ្នឹងក៏វាមិនមានភាពទលំទលាយដាក់មនុស្សបានច្រើនអញ្ចឹងទៅហើយមួយទៀតគឺក្រោមការសម្រេចរបស់ខាងសាលារាជធានីគឺយោងទៅតាមច្បាប់ហ្នឹងគឺអាចអនុញ្ញាតតែ200អ្នកតែប៉ុណ្ណឹងបាទហ្នឹងហើយហើយបើសិនជាយើងចង់សូមឲ្យលើកពីនឹងលោកនឹងធ្វើរបាយការណ៍ទៅខាងក្រសួងមហាផ្ទៃដើម្បីធ្វើការសម្រេចទៅលើចំនួនដែលលើកការកំចាលោកកាណាមកសម្រេចបានតាមចាអញ្ចឹងឥឡូវមានន័យថានឹងប្រពន្ធនឹងតែ200អ្នកទេចាលឺចាឥឡូវនឹងមានន័យថាប្រពន្ធតែត្រឹម200អ្នកសិនទេចាមិនមានចំនួនលើសនឹងទេចាបាទពេកបាទ200អ្នកបាទយើងបានសម្រាប់យើងទៅចែកវិភាគសាទៅដោយសារជាការសរុបគឺយើងដោយសារយើងទៅចែកវិភាគសានេះអាចមូលមាត់គ្នាទៅយកបានលោកកាណាចោះចំណាយការរៀបចំសម្រាប់គឺ200នាក់ចាចាក្រៅពីចំនួន200នាក់ហ្នឹងលោកកាណាតើតើសង្គមស៊ីវិលនឹងរៀបចំពិធីហ្នឹងដូចមិនខ្លះទៅមានហែក្បួនមានអីទេឬក៏លើកបដាអីអបអអីជាបែបយ៉ាងម៉េចទៅវិញទៅចា
បាទយើងក្នុងការរៀបចំជាកម្មវិធីនោះដោយសារតែស្ថានភាពដូចខ្ញុំលើកហ្នឹងគឺពាក់ព័ន្ធទៅនឹងបញ្ហា COVID ផងហើយខ្ញុំសូមបញ្ជាក់តិចដែរដោយសារយើងរៀបហ្នឹងគឺមានការឯកភាពគ្នាអញ្ចឹងគឺសាលារាជធានីគេផ្ដល់មានរថយន្តសង្គ្រោះមានអីត្រៀមហើយការថែការពារសុវត្ថិភាពខាងក្រៅហើយយើងធានាការពារសុវត្ថិភាពនិងសន្តិសុខខាងក្នុងហើយក្នុងហ្នឹងទៅពេលដែលមានបញ្ហាគឺមានការជួយមានឡានសង្គ្រោះអីអញ្ចឹងទៅហើយមួយទៀតនោះគឺកម្មវិធីយើងប្រព្រឹត្តទៅគឺពាក់ព័ន្ធទៅនឹងប្រតិបត្តិធំរបស់យើងគឺស្ដារស្ថានភាពសិទ្ធិមនុស្សហើយនឹងលទ្ធិប្រជាធិបតេយ្យក្នុងបរិបទ COVID អញ្ចឹងដោយសារតែយើងមើលឃើញយើងដឹងហើយបរិបទ COVID នេះយើងឃើញមានការរិះគន់ជាច្រើនទៅលើការរំលោភទៅលើសិទ្ធិមនុស្សហើយនឹងប្រជាធិបតេយ្យដែលកន្លងមកយើងឃើញទាំងសហគមន៍ជាតិអន្តរជាតិទទូចស្នើឲ្យមានការបើកនៅលំហសេរីភាពពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សហើយនឹងប្រជាធិបតេយ្យនេះអញ្ចឹងពាក់ព័ន្ធនឹងកម្មវិធីរបស់យើងគឺយើងនៅតែបន្តហើយមានការអញ្ជើញចូលរួមពីបណ្ដាទូតមួយចំនួនដែលបានបញ្ជាក់មកហើយពិសេសទូតលោកសេរីហើយនឹងខាងឧត្តមស្នងការអង្គការសហជីវជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សដែលនឹងចូលរួមហើយកម្មវិធីយើងជាគម្រោងនោះគឺយើងមានការអញ្ជើញពីសហគមន៍ពាក់ព័ន្ធដែលទៅនឹងការរំលោភបំពានទៅលើសិទ្ធិសេរីភាពបញ្ចេញមតិទៅលើការពារនៅធនធានធម្មជាតិហើយនៅទៅលើការរំលោភទៅនឹងរឿងដែលពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សផ្សេងផ្សេងទៀតហ្នឹងគឺយើងអញ្ជើញពួកគាត់ដើម្បីថ្លែងសារអ្វីដែលគាត់ទទួលព្រមការលើកបើលោកកណាដូចជាស្ដាប់មិនសូវបានរៀងដាច់ចារបស់ពួកគាត់ណាអាចគាត់បញ្ចេញមតិចាថ្លែងនៅថ្ងៃក្នុងដែរចាហើយបន្ទាប់មកនេះយើងមានអញ្ចឹងបាទចាជាបញ្ហាសេវាទូរស័ព្ទចាណាប្រហែលជាសេវាទូរស័ព្ទប៉ុន្តែសំណួរលោកកណាចាខ្ញុំលឺវិញហើយប៉ុន្តែដូចជាដាច់ដោយកន្លែងលោកកណាចាអញ្ចឹងខ្ញុំសូមបន្តមកសំណួរទៀតទេតកតងនឹងរឿងការរៀបចំពិធីនឹងឮថាមានកម្មវិធីពិសេសមួយនឹងគឺចែកពានរង្វាន់ដល់អ្នកដែលទៅដែលកំពុងជាប់ឃុំហើយអ្នកដែលទើបតែចេញពីពន្ធនាគារនិងសកម្មជនសង្គមបរិស្ថានអីផ្សេងផ្សេងទៀតនៅខាងក្រៅពន្ធនាគារផងតើអាចប្រព្រឹត្តទៅបានទេនៅទីលានប្រជាធិបតេយ្យតាមគម្រោងរបស់សង្គមស៊ីវិលនឹងឮថាខាងសាលាក្រុងនឹងមិនទាន់យល់ព្រមឲ្យធ្វើនៅឡើយទេតើខាងសង្គមស៊ីវិលនឹងទទួលបានហេតុផលយ៉ាងម៉េចពីសាលាក្រុងដែលមិនឲ្យប្រពៃចែកពានរង្វាន់នៅក្នុងថ្ងៃប្រពៃពិធីនឹងហើយនឹងធ្វើយ៉ាងម៉េចទៅវិញទៅចា៎បាទអរគុណចំពោះការលើកនៅសំណួរនេះនៅក្នុងកម្មវិធីដែលយើងបានស្បស្រាយនឹងគឺប៉ុន្តែមានកម្មវិធីហ្នឹងមែនកម្មវិធីយើងនឹងចែកនៅពានរង្វាន់ដែលក្រុមអង្គការសង្គមស៊ីវិលយើងមូលមាត់គ្នាដើម្បីជាការលើកទឹកចិត្តដល់ក្រុមពលរដ្ឋសកម្មដែលគាត់អនុវត្តក្លាហានហ៊ានអនុវត្តសិទ្ធិសេរីភាពរបស់គាត់ដើម្បីការពារនៅផលប្រយោជន៍ពាក់សង្គមជាតិទៅលើបរិស្ថានទៅលើអយុត្តិភាពអយុត្តិធម៌សង្គមឬក៏ផលប្រយោជន៍របស់សង្គមជាតិអីជាដើមហ្នឹងគឺយើងបានកំណត់ឈ្មោះមួយចំនួនប្រមាណជាង20រូបដែលយើងនឹងបកលជូនគាត់ហើយអ្នកដែលគាត់ជាប់ឃុំគាត់មកមិនបានគឺយើងអញ្ជើញក្រុមគ្រួសារគាត់អញ្ជើញមកទទួលតំណាងឲ្យគាត់ហើយយកវានឹងដើម្បីបង្ហាញទៅគាត់ថាគាត់មិនឯកោទេទោះបីគាត់ជាប់ឃុំក៏ដោយមានការលើកទឹកចិត្តដោយសារតែយើងមើលឃើញថាពួកគាត់បានធ្វើការអនុវត្តសិទ្ធិសេរីភាពរបស់គាត់ហ្នឹងគឺក្នុងបបផែនរួមរបស់សង្គមជាតិហ្នឹងឯងដូចជារឿងករណីលោកឆនផល្លាអីជាដើមនៅខាងរតនគិរីអីហ្នឹងក៏យើងដាក់គាត់នៅក្នុងជាសកម្មជននៃអ្នកដែលត្រូវទទួលបានពានរង្វាន់អ្នកការពារសិទ្ធិមនុស្សនោះប៉ុន្តែលោកកណាហេតុអីបានជាខាងសាលាក្រុងមិនអនុញ្ញាតឲ្យចែកគាត់នៅចែកពានរង្វាន់ដល់ពួកគាត់នៅទីលានប្រជាធិបតេយ្យមិនឲ្យចែកទៅវិញចា៎បាទខ្ញុំក្នុងការលើកឡើងនេះយើងឃើញចេះមានការជំរងចម្រាស់គ្នាត្រង់ហ្នឹងដែលយើងត្រូវបានអញ្ជើញទៅជួបមានខ្ញុំហើយនិងលោករដ្ឋសភាតំណាងឲ្យខាងអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សហៅកាត់ថាឆ្រាក់ហ្នឹងគឺទៅជួបជាមួយនឹងខាងអាយដមអភិបាលរងសាលារាជធានីយើងបានទៅជជែកគ្នាយើងអត់
អត់បានមូលមាត់គ្នាក្នុងចំណុចនឹងឯងហើយយើងក៏មិនហ៊ានសម្រេចដែរដោយសារតែសំណើខាងសាលាក្រុងលោកស្នើឲ្យលុបចោលកម្មវិធីហ្នឹងហើយលោកប៉ុន្តែលោកមិនជំទាស់ទេបើធ្វើនៅទីកន្លែងឯកជនប៉ុន្តែនៅទីលានជាតិតៃលោកមិនអនុញ្ញាតឲ្យយើងបានធ្វើការបញ្ជាក់ទៅជាច្រើនហើយលោកយល់ថាអ្នកទាំងអស់ហ្នឹងស្ថិតតែនៅក្នុងក្នុងការដែលនីតិវិធីតឡាការដល់ហើយវាមិនទាន់ចប់សពទៅថាតើគួរគាត់មានទោសមិនមានទោសយ៉ាងម៉េចទេហើយប៉ុន្តែអ្នកទាំងអស់ដាក់ឲ្យស្ថិតក្រោមតឡាការទូតពិនិត្យអីទាំងអស់ហ្នឹងហើយយើងក៏បានបញ្ជាក់ទៅវិញដែរថាជាធម្មតាការមើលឃើញពីខាងជ្រុងទៅខាងអ្នកអនុវត្តច្បាប់ឬក៏ខាងរដ្ឋាភិបាលខាងអាជ្ញាធរមើលផ្សេងគ្នាប៉ុន្តែខាងអង្គការសង្គមស៊ីវិលយើងមើលឃើញចេះវិញយើងមើលឃើញថាអ្នកទាំងអស់ហ្នឹងវាសុទ្ធសឹងតែជាអ្នកដែលគាត់អនុវត្តនៅសិទ្ធិសេរីភាពរបស់ខ្លួនដើម្បីបម្រើនៅផលប្រយោជន៍របស់សង្គមជាតិទេហើយយើងយល់ថាអ្វីទាំងអស់ហ្នឹងវាមិនមែនជារឿងខុសឆ្គងទេក៏ប៉ុន្តែចំណុចទាំងអស់នេះលោកនៅតែទទូចស្នើសូមឲ្យយើងលុបចោលក្នុងពេលដែលយើងអនុវត្តប្រពៃពិធីនៅទីលានវិជាធិបតេយ្យក៏ប៉ុន្តែយើងអាចធ្វើបានលោកមិនចំទាស់ទេនៅក្នុងការចារកំណត់ហើយនេះគឺអាចធ្វើបាននៅទីលាននៅទីកន្លែងឯកជនអាចថាកន្លែងណាមួយដែលយើងជួលក៏បាននៅទីស្នាក់ការស្ថាប័នអង្គការសមាគមណាមួយក៏បានដែរគឺលោកមិនចំទាស់ទេក៏ប៉ុន្តែនៅទីលានវិជាធិបតេយ្យលោកមិនអនុញ្ញាតប៉ុន្តែក្រោយពីការតែចេញនឹងយើងមិនទាន់មានការសម្រេចវិញក្រោយមកយើងខាងអង្គការសង្គមស៊ីវិលលោកទុកពេលឲ្យយើងមកតែចេញគ្នាដែរពេលដែលយើងតែចេញយើងគិតថាដោយសារតែពាក្យថ្ងៃហើយក៏យើងប្រប៉ាក្នុងការរុះរើរៀបចំទីតាំងជួលអីជូនព័ត៌មានទៅភ្ញៀវអីចុះឡើងយើងក៏សម្រេចថាយើងនឹងធ្វើនៅទីលានវិជាធិបតេយ្យដដែលប៉ុន្តែដោយឡែកកម្មវិធីបកគលនៅពីនរង្វាន់ទៅដល់សកម្មជនឆ្នើមការពារសិទ្ធិមនុស្សឬក៏អនុវត្តសិទ្ធិមនុស្សរបស់ខ្លួនហ្នឹងយើងនៅតែបន្តធ្វើដដែលនៅទីតាំងឯកជនប៉ុន្តែយើងមិនទាន់មានការជូនដំណឹងថាយើងនឹងធ្វើនៅទីតាំងណាបានទេបាទតាមមើលដោយសារយើងកំពុងតែស្វែងរកដែរព្រោះវាជាថ្ងៃពេកដែរណាវាជាផលលំបាកមួយដែលយើងពិបាកក្នុងការដោះផ្លាស់ដែរបាទចាអរគុណច្រើនលោកសង្សានករណីដែលលោកបានរៀបរាប់ក្អោះបាយអំពីបញ្ហានេះហើយយើងនឹងតាមដានមើលព័ត៌មានបន្ថែមទៀតនៅថ្ងៃស្អែកថាតើនឹងមានការវិវត្តថ្មីអ្វីបន្តទៀតជុំវិញការប្រពៃពិធីទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូពីខាងក្រុមអង្គការសង្គមស៊ីវិលនៅទីលានប្រជាធិបតេយ្យនេះចាសូមអរគុណនិងជំរាបលាលោកករណីត្រឹមប៉ុណ្ណេះសិនចាសូមជូនពរសុខភាពល្អចាបាទសូមជម្រាបនៅថ្ងៃកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយសិស្សសេរីទាំងអស់ជាទីមេត្រីចាងងារមករឿងសវនាការជំនុំជម្រះសកម្មជនគណៈបកប្រឆាំងឯនេះវិញចៅក្រុមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបន្តសវនាការសាកសួរលើសកម្មជនគណៈបកសង្គ្រោះជាតិ13នាក់បន្ថែមទៀតពាក់ព័ន្ធនឹងបទញុះញង់និងរួមគំនិតក្បត់នៅព្រឹកថ្ងៃទី9ខែធ្នូនេះសាច់ញាតិជនជាប់ចោតចាត់ទុកសវនាការនេះថាជាការសម្ដែងលេងសើចធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដើម្បីផ្គាប់ចិត្តដល់រដ្ឋអភិបាលក្រុងភ្នំពេញចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះសមត្ថកិច្ចបានដឹកសកម្មជនសង្គ្រោះជាតិដែលកំពុងជាប់ឃុំចំនួន13នាក់ដើម្បីចូលរួមសវនាការប៉ុន្តែចៅក្រមជំនុំជម្រះតុលាការក្រុងភ្នំពេញលោករស់ពិសិដ្ឋសួរដេញដោលជនជាប់ឃុំបានតែ3នាក់ទេរួមមានលោកយឹមសារ៉េតលោកឈុនប៊ុនឆាតហើយនិងលោកជុំច័ន្ទដោយលើកមុនមិនដែរសំណួរភាគច្រើនរបស់ចៅក្រមគឺពាក់ព័ន្ធនឹងតំណែងតំណងជាមួយនឹងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអ្នកស្រីមូសុខហ៊ូននិងលោកអេងឆៃអៀងហើយនឹងការគៀកោមនុស្សទៅចូលរួមក្នុងគម្រោងមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019ជាដើមសកម្មជនគណៈបកសង្គ្រោះជាតិលោកយឹមសារ៉េតបានឆ្លើយតបថាលោកបានស្គាល់លោកសំរងស៊ីប៉ុន្តែលោកមិនបានទៅទទួលនិងមានទំនាក់ទំនងជាមួយលោកសំរងស៊ីនោះទេពីព្រោះរវល់ប្រកបមុខរបរចិញ្ចឹមជីវិតចំណែកលោកឈុនប៊ុនឆាតនិងលោកជុំច័ន្ទវិញក៏បានឆ្លើយដូចគ្នានេះដែរលោកមេធាវីសំសុគង្គដែលកាន់ក្តីរឿងនេះឲ្យដឹងថាកូនក្តីរបស់លោកបានឆ្លើយសំណួរខ្លះនិងបដិសេធសំណួរខ្លះដោយសារតែពួកគេមិនបានចូលរួមសកម្មភាពអ្វីជាមួយថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងនៅក្រៅប្រទេសនោះឡើយ
លោកក៏បានបញ្ជាក់ថាចៅក្រមនឹងតំណាងអាយកាសួរកូនក្តីរបស់លោកលំអៀងព្រោះភាកច្រើនជាសំណួរដាក់បន្ទុកច្រើនជាងដោះបន្ទុកក្រុមមេធាវីការពារយល់ឃើញថាសាវនាការព្រឹកមិញគឺសួរអង្គហេតុនឹងមិនពាក់ព័ន្ធទៅនឹងសកម្មភាពរបស់ពួកគេទេគឺមានការដាច់គ្នាហើយការចាប់ខ្លួនឬក៏ឃុំខ្លួនពួកគាត់នៅក្នុងពន្ធនាគាររហូតដល់សប្តាហ៍នេះគឺតទៅនឹងបញ្ហាពួកគាត់និយាយកូវីដហើយជាពិសេសគឺពាក់ព័ន្ធទៅនឹងកប៉ាល់អន្តរជាតិមួយនៅខេត្តប្រសេនលោកហ្នឹងអញ្ចឹងតឡាការគាត់បានភ្ជាប់ជាមួយនឹងបញ្ហាកូវីដនេះទៅនឹងផែនការវិលត្រឡប់របស់លោកប្រធានសំស៊ីមកប្រទេសកម្ពុជាភ្លាមភ្លាមក្រោយពេលបញ្ចប់សវនាការនៅម៉ោងជាង11ថ្ងៃត្រង់សមត្ថកិច្ចបានដឹកជនជាប់ឃុំទាំង13នាក់តាមរថយន្តត្រឡប់ទៅមន្ទីរឃុំខាំងវិញហើយតុលាការនឹងបើកសវនាការបន្តទៀតនៅថ្ងៃទី16ខែធ្នូសប្តាហ៍ក្រោយតុលាការបានបំបែកសំណុំរឿងនេះជា9សវនាការដោយហេតុថាសំណុំរឿងនេះមានជនជាប់ចោទច្រើនរហូតដល់42នាក់តឡាការក្រុងបើកសវនាការរៀងរាល់ថ្ងៃប្រហោះជាបន្តបន្ទាប់រហូតដល់ថ្ងៃទី27ខែមករាឆ្នាំ2022ប្រពន្ធជនជាប់ឃុំលោកស្រីអុកចន្ទធីដែលបានចូលស្ដាប់ក្នុងបន្ទប់សវនាការប្រាប់វិទ្យុអស៊ីសេរីថាលោកស្រីមិនអាចទទួលយកបានទេចំពោះសវនាការបែបនេះពីព្រោះអាជ្ញាធរបានចាប់ប្តីលោកស្រីនឹងសកម្មជនផ្សេងទៀតដាក់ពន្ធនាគារដោយអយុត្តិធម៌លោកស្រីក៏បានចាត់ទុកសវនាការនេះថាជាការបង្ក្រប់កិច្ចដើម្បីកំទេចសម្លេងអ្នកដែលមានមតិផ្ទុយពីរដ្ឋាភិបាលខ្ញុំទៅអង្គុយស្ដាប់សវនាការមកប្រឹងខ្ញុំនិយាយថាតឡាការជាតឡាការខាតលខោនយោបាយគាត់សួរគឺពាក់ព័ន្ធនឹងរឿងគណៈបកសង្គ្រោះជាតិទាំងអស់គឺអត់មាននិយាយអីក្រៅពីទួរឿងដាច់តោតារឹងស្គាល់មេធ្នាក់តង្វាន់សង្គ្រោះជាតិអីខ្ញុំគិតថាតឡាការនយោបាយតែម្ដងអត់មានតឡាការឯករាជ្យណាសម្រិតកាត់ក្តីឲ្យជនរងគ្រោះដើម្បីទទួលបាននូវភាពយុត្តិធម៌អត់ទេវិទ្យុអស៊ីស្រីមិនអាចតកតងអ្នកនាំពាក្យសាលាដំបងភ្នំពេញលោកអ៊ីរ៉ាន់ដើម្បីសុំអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី9ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលសវនាការនេះមានការចូលរួមក្លំមើលពីតំណាងទូតនៃប្រទេសលោកសេរីជាច្រើននិងតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្រុមអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់ជនជាប់ចោទច្រើនអ្នកចំណែកនៅខាងក្រៅរបងតុលាការវិញអាជ្ញាធរបានដាក់ពង្រាយកងសន្តិសុខច្រើនអ្នកស្របពេលដែលក្រុមគូសាររបស់មន្ត្រីបកប្រឆាំងនិងអ្នកគាំទ្រជិត10អ្នករងចាំលើកទឹកចិត្តជន់ជាប់ចោតក៏ប៉ុន្តែមិនមានការប៉ះទង្គិចគ្នាដោយពេលមុននោះទេជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត60លោកនេះសុខាមើលឃើញថាសវនាការនេះនឹងធ្វើឲ្យកម្ពុជាកាន់តែមានឈ្មោះអាក្រក់នៅលើឆាកអន្តរជាតិបសិនបតឡាការនៅតែបន្តរឿងក្តីក្តាមនេះលោកក៏បានបញ្ជាក់ថាមានតែអ្នកនយោបាយទេដែលអាចសម្របសម្រួលដោះស្រាយបញ្ចប់រឿងនេះបានសង្គមស៊ីវិលស្នើឲ្យស្នើទៀតថាអ្នកនយោបាយគួរតែទុកកិត្តិយសឬក៏ទុកតម្លៃទៅដល់ប្រព័ន្ធយុត្តិធម៌យើងផងហើយគួរតែងាកមករកការផ្សះផ្សាគ្នាដោះស្រាយគ្នាខាងផ្លូវនយោបាយទៅវាប្រសើរជាជាងយើងយកប្រព័ន្ធតុលាការមករបៀបថាហាក់បីដូចជាយើងប្រើពាក្យមួយថាលេងសើចអញ្ចឹងណាអានេះវាធ្វើឲ្យបាត់បង់នៅតម្លៃបាត់បង់នៅកិត្តិយសភាពរបស់តុលាការទៅវិញទេសាលាដំបងរាជធានីភ្នំពេញបានចាត់ប្រកាសសកម្មជនបកប្រឆាំងចំនួន42នាក់នេះពីបទរួមកំណត់ក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019សំណុំរឿងញុះញង់និងរួមកំណត់ក្បត់នេះនៅមានសកម្មជនគណៈបកស្រួចជាតិរាប់សិបនាក់ទៀតដែលរងការចោទប្រកាន់និងរងចាំសវនាការក្រោយពីតុលាការបានផ្អាកសវនាការកាលពីខែកុម្ភៈកន្លងទៅដោយសារតែការផ្ទុះរាលដាលនៃជំងឺកូវីដ-19 កន្លងមកអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនស្ថាប័នបានចាត់ទុករឿងក្តីក្តាមនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងជនជាប់ឃុំទាំងនោះឲ្យមានសេរីភាពវិញដោយឥតលក្ខខណ្ឌចាននាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីរដ្ឋធានី Washington ចលនានាងជាទីមេត្រីរដ្ឋាភិបាលលោកហ៊ុនសែនបានបង្ហាញចំហផ្ទុយពីសមាជិកអាស៊ាននិងអង្គការសហប្រជាជាតិរឿងគាំទ្ររបបសឹកភូមាដែលបង្កើតឡើងដោយរដ្ឋប្រហារយោធា
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅសប្តាហ៍នេះបានទទួលតំណែងរបបយោធាមកបំពេញទស្សនកិច្ចនៅកម្ពុជានិងក្រុងទៅប្រទេសភូមានៅដើមឆ្នាំក្រោយដើម្បីជួបមេរដ្ឋប្រហារយោធាលោកមិនអងឡាំងតើតកតងទៅនឹងបញ្ហានេះតើយើងនឹងមានកិច្ចពិភាក្សាមួយនៅបន្ទាប់ពីការផ្សាយរបស់នាងខ្ញុំនេះមាន30នាទីទៀតដើម្បីជជែកពិភាក្សាហើយយើងមានលោកមួងណារ៉េតជាអ្នកសម្របសម្រួលអំពីបញ្ហានេះហើយនាងខ្ញុំចង់ជំរាបសួរទៅលោកណារ៉េតសិនចាជំរាបសួរលោកណារ៉េតចាបាទជំរាបសួរអ្នកស្រីខែសំណងហើយជំរាបសួរលោកនាងដែលកំពុងតាមដានស្ដាប់នៅការផ្សាយរបស់វិទ្យុស៊ីសេរីទាំងអស់ជាទីមេត្រីបាទចាលោកណារ៉េតតើបន្តិចទៀតនេះលោកនឹងយកជ្រុងណាច្បិចមកជជែកវិភាសានៅក្នុងកិច្ចវិភាសានេះជូនលោកនាងចាអរគុណអ្នកស្រីខៃសណងយើងដឹងថានេះគឺជាលើកទី1ហើយនៅក្នុងប្រវត្តិសាស្ត្រអាស៊ានណាដែលអាស៊ានខ្លួនឯងហ្នឹងចាប់ផ្ដើមដែលមានប្រទេសប្រ៊ុយណេជាប្រធានហ្នឹងគឺហ៊ានអាកាត់ធ្វើយ៉ាងម៉េចហាមឃាត់មេដឹកនាំរដ្ឋបហាយោធានៅភូមិមានហ្នឹងមិនឲ្យចូលរួមប្រជុំធំធំច្រើនណាបើទោះបីជាធម្មនុញ្ញអាស៊ានហ្នឹងនិយាយពីរឿងការមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងផងខ្លួនហ្នឹងអញ្ចឹងណាហើយមិនត្រឹមតែប៉ុណ្ណឹងមានអង្គការសហប្រជាជាតិហ្នឹងក៏ដាក់ទណ្ឌកម្មភូមិមានដែររឿងអាវុធរឿងអីកុំឲ្យប្រទេសដតីអីលក់គ្រឿងសពាវុធទៅភូមិមាខ្លាចយកទៅសម្លាប់ប្រជាពលរដ្ឋភូមិមាដោយសារអំពើហិង្សាហើយសហភាពអឺរ៉ុបហ្នឹងក៏មិនគ្រប់គ្រងរដ្ឋាភិបាលភូមិមាបែរទៅជាគ្រប់គ្រងរដ្ឋាភិបាលសម្មោលអីអញ្ចឹងតែក្នុងពេលជាមួយហ្នឹងចិនលូកដៃយ៉ាងជ្រៅទៅក្នុងកិច្ចការអាស៊ានហ្នឹងប៉ុនប៉ងធ្វើម៉េចឲ្យទទួលស្គាល់រដ្ឋាភិបាលសឹកយោធាហ្នឹងហើយកម្ពុជាហ្នឹងហាក់បីដូចជាដើរតាមលំនាំរបស់ចិនហ្នឹងដែរអញ្ចឹងអ្វីដែលយើងជជែកយប់នេះគឺតកតងថាតើជំហររបស់កម្ពុជាជាការដើរបញ្ច្រាស់ទិសឬក៏ដើរស្របទិសវាជាការបង្រួបបង្រួមសាមគ្គីឬក៏ជាការធ្វើឲ្យបែកបាក់ផ្ទៃក្នុងរបស់អាស៊ានបាទលោកនាយនឹងបានស្ដាប់កិច្ចពិភាក្សានេះជាមួយនឹងលោកកឹមសុខនៅក្នុងកិច្ចពិភាក្សាដែលមានខ្ញុំសម្រាប់ស្រួលបន្តិចទៀតនេះបាទចាសូមអរគុណច្រើនលោកណារ៉េតចាជំរាបលាចាជួបគ្នាបន្តិចទៀតចាចាលោកនាងជាទីមេត្រីចាសូមលោកនាងរងចាំទស្សនាកិច្ចពិភាក្សានេះនៅពេលបន្តិចទៀតចាឲ្យងាកមកសេចក្តីរាយការណ៍តកតងទៅនឹងការតវ៉ាវិវាទដីធ្លីនេះវិញជនជាដើមភាគតិចភ្នងរស់នៅខេត្តមណ្ឌលគិរីជាង100នាក់បាននាំគ្នាតវ៉ា7ថ្ងៃជាប់គ្នានៅដើមខែធ្នូនេះដើម្បីទាមទារដីភ្នូកាប់សັບជាង10ហិកតាដែលឈ្មោះសម្រុកឈូឆាយរំលោភយកទាំងស្រុងអ្នកភូមិចាត់ទុកថាការឈូឆាយនេះថាជាការប្រមាថមើលងាយដល់វប្បធម៌ប្រពៃណីរបស់ជនជាដើមភាគតិចចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះក្រុមជនជាតិដើមភ្នងទាំងនោះរស់នៅភូមិឡាវកាសង្កាត់សុកដុំក្រុងសែនមនោរម្យសោកស្ដាយព្រៃកប់សពនិងព្រៃអារក្សទំហំជាង10ហិកតាដែលគេកំពុងឈូសបំផ្លាញអស់6ហិកតាដើម្បីធ្វើជាកម្មសិទ្ធិឯកជនអ្នកភូមិថាឈ្មោះម្នាក់ដែលពួកគាត់មិនស្គាល់អត្តសញ្ញាណបានឈូសឆាយព្រៃដីកប់សពពីកន្លែងនិងព្រៃអារក្សជាច្រើនកន្លែងនៅរយៈពេល3សប្តាហ៍ចុងក្រោយនេះតំណាងជនជាតិដើមភាគតិចភ្នងលោកស្រីភ្លឹកណាវីឲ្យដឹងនៅថ្ងៃទី9ធ្នូថាក្រោយពីអ្នកភូមិតវ៉ាឈ្មោះបានផ្អាកការឈូសឆាយហើយប៉ុន្តែពុំទាន់មានដំណោះស្រាយពីអាជ្ញាធរឃុំនៅឡើយទេលោកស្រីថាពលរដ្ឋរាប់រយគ្រួសារពុំសុខចិត្តចំពោះសកម្មភាពឈូសឆាយដីព្រៃកប់សពនិងព្រៃអារក្សដើម្បីធ្វើកម្មសិទ្ធិនោះទេព្រោះទីកន្លែងនោះជាកន្លែងសម្បូរដោយភ្នូដូនតាសម្រាប់គោរពបូជាបែបជំនឿសាសនាលោកស្រីបញ្ជាក់ថាមកទល់ពេលនេះឈ្មោះបានឈូសឆាយកំទេចភ្នូដូនតារបស់អ្នកភូមិអស់4ភ្នូនិងបំផ្លាញខ្ទមអ្នកតាមួយចំនួនដែលជនជាតិដើមតែងតែសែនព្រេនជារៀងរាល់ឆ្នាំតវ៉ាហ្នឹងអត់ទាន់រួចទេតវ៉ាហ្នឹងហើយទៅពេលហ្នឹងក៏គេឈូសកំពុងទៅដាក់ពាក្យប្តឹងនៅខាងលើទៅក៏គេឈូសនៅខាងលើហ្នឹងទៀតអញ្ចឹងណាគេមានប្លង់គេមានកណ្ដៃប៉ុន្តែដោយសារតែដីហ្នឹងគឺជាដីព្រៃកាប់សាត់អញ្ចឹងពួកខ្ញុំថាទោះតែអ្នកមានប្លង់ក៏ដោយអបិយជំនឿពួកខ្ញុំនៅតែថែរក្សាតំណាងជនជាតិដើមភាគតិចរូបនេះបន្ថែមថាអ្នកភូមិបានលើកគ្នាតវ៉ា7ថ្ងៃជាប់គ្នាក្នុងគោលបំណងទាមទារឲ្យជនបង្កសងការខូចខាតព្រៃឈើភ្នូកាប់សពខ្ទមអ្នកតានិងដកហូតដីទាំងនោះជាសម្បត្តិសមូហភាពវិញលោកស្រីបារម្ភថាដីភ្នូកាប់សពនិងព្រៃអារក្សដែលជាកន្លែងអ្នកភូមិគោរពបូជាកំពុងប្រឈមការរំលោភបំពានទាំងស្រុងវិទ្យុអស៊ីសេរីមិនទាន់អាចតេតងសុំសេចក្តីអត្ថាធិប្បាយអំពីរឿងនេះពីអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីលោកសុនសរុនបាននៅឡើយទេនៅថ្ងៃទី9ធ្នូដោយសារទូរស័ព្ទមិនអាចតេតងបានប៉ុន្តែចៅសង្កាត់សុខដុមលោកពៅសុផាតប្រាប់វិទ្យុអស៊ីសេរីយ៉ាងខ្លីថាទីតាំងដីដែលឈូសឆាយនោះមានការទិញលក់ជាយូរមកហើយលោកបដិសេធមិនធ្វើអត្ថាធិប្បាយលម្អិតរឿងនេះទេដោយប្រាប់នាយកព័ត៌មានវិទ្យុអស៊ីសេរីឲ្យចូលជួបផ្ទាល់ទើបលោកបំភ្លឺគ
ខ្ញុំកូនចង់ជំរាបចេះមានរឿងអីចង់ដឹងមកសួរក្លែងតបតល់មកណាអត់មានតាមចឹងទេសមាជិកបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំខេត្តមណ្ឌលគិរីលោកបូរ៉េតកំពីពន្យល់ថាដីព្រៃកប់សពនិងព្រៃជំនឿគឺជាកន្លែងបញ្ចុះសពរបស់ជីដូនជីតាអ្នកភូមិមិនអាចទិញលក់ដូរនិងឈូសឆាយតាមអំពើចិត្តបានទេលោកចាត់ទុកសកម្មភាពឈូសឆាយនេះថាជាការប្រមាថមើលងាយដល់វិញ្ញាណក្ខន្ធរបស់ដូនតាជនជាតិដើមភាគតិចភ្នំដែលមានទម្លាប់បញ្ចុះសពនៅតំបន់នោះជាយូរលង់មកហើយខ្ញុំគិតថាអ្នកដែលធ្វើហ្នឹងគឺប្រមាថដល់ប្រពៃណីនិងវិញ្ញាណក្ខន្ធឬក៏ព្រលឹងរបស់ដូនតាជនជាតិដើមភាគតិចយ៉ាងធ្ងន់ធ្ងរអ្នកដែលធ្វើប្លង់ហ្នឹងគឺរំលោភបំពានទៅលើវប្បធម៌ប្រពៃណីរបស់សហគមន៍ជនជាតិដើមភាគតិចរំលោភលើច្បាប់ជាតិជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនប៊ុនណាពន្យល់ថាដីព្រៃកប់សពនិងព្រៃជំនឿគឺជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋប្រសិនបើមានជនណាឈូសឆាយដើម្បីរំលោភយកជាកម្មសិទ្ធិគឺជាទង្វើល្មើសច្បាប់លោកថាមេភូមិនិងមេឃុំត្រូវមានទោសប្រសិនបើមានជាប់ពាក់ព័ន្ធចុះហត្ថលេខាធ្វើពាក្យស្នើសុំការកាប់ដីធ្លីនៅតំបន់នោះហើយបើយើងកំណត់យុំនៃទ្រព្យសម្បត្តិសាធារណៈបរិវត្តគឺมันអាចលក់ដូរជួលបានទេបានត្រឹមតែអាស្រ័យផលហើយអាស្រ័យផលធ្វើយ៉ាងម៉េចក៏ឲ្យខូចទ្រង់ទ្រាយទ្រព្យសម្បត្តិនឹងទៀតបាទអញ្ចឹងប្រសាសន៍របស់លោកមេឃុំហ្នឹងគឺផ្ទុយពីច្បាប់ហើយបាទមានន័យថាទិញយូរហើយមន្ត្រីសង្គមស៊ីវិលរូបនេះជំរុញអាជ្ញាធរខេត្តមណ្ឌលគិរីថាត្រូវរុតរះដោះស្រាយបញ្ហានេះជូនពលរដ្ឋដោយយុត្តិធម៌ស្របតាមការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលក្នុងការដោះស្រាយចំនួនដីធ្លីច្បាប់ភូមិបាលចែងថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចលក់ដូរនិងមិនអាចកំណត់អាយុកាលបានទេគ្មានការលក់ណាមួយអាចត្រូវបានសម្រេចដោយគ្មានអនុក្រឹត្យនោះឡើយជនណារំលោភបំពានទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋត្រូវមានទោសពី1ឆ្នាំទៅ5ឆ្នាំខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងជាទីមេត្រីចាតតងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 វិញអ្នកជំងឺចំនួន3នាក់ទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2,900 នាក់ហើយក្រសួងសុខាភិបាលបានដឹងថាអ្នកស្លាប់ទាំង3នាក់នោះមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន12នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី9ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី8ខែធ្នូម្សិលមិញនេះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានរួមគ្នានៅថ្ងៃទី9ធ្នូនេះថាដោយអំពាវនាវឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមលក្ខណៈឆ្លើយតបចំពោះរលកនៃការឆ្លងជំងឺ COVID-19 ប្រភេទថ្មីហៅថា Omicron ទោះបីជាវាមិនទាន់បានរកឃើញនៅកម្ពុជាក៏ដោយទីមេត្រីចំណាក់វិភាគខ្លះអះអាងថាលោកហ៊ុនម៉ាណែតមិនមែនជាបុគ្គលដែលមានចរិយាសម្បត្តិល្អសម្រាប់ដឹកនាំកម្ពុជានៅពេលអនាគតឡើយពួកគេលើកឡើងថាលោកហ៊ុនម៉ាណែតទោះបីជាធ្លាប់សិក្សានៅប្រទេសលោកសេរីក៏ដោយក៏លោកនៅតែមានចរិតដឹកនាំដើរតាមគន្លងឪពុករបស់លោកតាមបែបផ្ដាច់ការឬស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ដដែលចុះសម្រាប់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងដ៏ស្វិតស្វាញជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាង20ឆ្នាំវិញតើលោកមើលឃើញបែបណាចំពោះបេក្ខភាពនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតនេះចាសសូមលន់នាងរងចាំទស្សនានិងស្ដាប់កិច្ចពិភាក្សាវិទ្យុវិនិតិវិទ្យាស្ដាប់វិទ្យុអាស៊ីសេរីចាក់ដែលយើងនឹងជជែកអំពីបញ្ហានេះនៅរាត្រីថ្ងៃសុកស្អែកនេះហើយប្រសិនជាលោកនាងមានជាមតិយោបល់ឬក៏សំណួរមកកាន់កម្មវិធីយើងលោកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook ឬក៏ខ្ទង់ comment YouTube ដែលកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនាងវិញចាសសូមអរគុណជា
លោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងវាយប្រហារសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនដែលធ្លាប់បានគាំទ្រអាសនៈរបស់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមនៅអង្គការសហប្រជាជាតិក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ការថ្លែងនេះគឺនៅពេលដែលលោកហ៊ុនសែនចូលរួមពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មារដែលជាអំណោយរបស់ប្រទេសចិនប៉ុន្តែនៅក្នុងពេលនោះលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិនដែលធ្លាប់បានគាំទ្រអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិដែរនោះទេតើលោកហ៊ុនសែនកំពុងព្យាយាមការពារចិនបិទបាំងប្រវត្តិសាស្ត្រឬយ៉ាងណាចាសសូមលោកនាងស្ដាប់បទវិភាគមួយរបស់អ្នកស្រីសុជីវីអំពីបញ្ហានេះដូចតទៅនរណាក៏ដឹងដែរថារដ្ឋាភិបាលនៃបកកុម្មុយនីសចិនគឺជាអ្នកទ្រទ្រង់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមដ៏ធំជាងគេតែមួយគត់តាំងពីមុនពេលខ្មែរក្រហមនៅជាកងទ័ពឧទាមធ្វើសង្គ្រាមប្រឆាំងនឹងរបបសាធារណរដ្ឋខ្មែររបស់លោកលន់នល់នោះទៅទៀតបើទោះជារបបអាវខ្មែរក្រហមត្រូវបានផ្ដួលរំលំដោយកងទ័ពវៀតណាមនៅក្នុងឆ្នាំ1979ក្តីចិននៅតែបន្តគាំទ្រក្រុមខ្មែរក្រហមរហូតដល់ពេលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលេចចេញជារូបរាងនៅក្នុងឆ្នាំ1991ដែលជាការត្រួសត្រាយផ្លូវសម្រាប់ការបោះឆ្នោតនៅកម្ពុជាទើបចិនលែងរវីរវល់ជាចំហជាមួយក្រុមខ្មែរក្រហមបន្តទៀតនៅពេលខ្មែរក្រហមកាន់អំណាចចិនជាអ្នកផ្ដល់ការគាំទ្រដល់ខ្មែរក្រហមស្ទើរគ្រប់បែបយ៉ាងតាំងពីផ្នែកការទូតនយោបាយសេដ្ឋកិច្ចនិងយោធានៅពេលវៀតណាមលើកទ័ពចូលផ្ដួលរំលំខ្មែរក្រហមនិងលើកបន្ទប់ក្រុមលោកហ៊ុនសែនចិនថែមទាំងបានលើកទ័ពចូលធ្វើសង្គ្រាមប្រដៅមេរៀនដល់វៀតណាមថែមទៀតលើសពីនេះចិនដែលបានត្រូវរើគ្នាជាមួយអាមេរិកខ្លាំងនៅពេលនោះក៏បានចូលដៃជាមួយអាមេរិកគ្រប់គ្រងរបបខ្មែរក្រហមនិងការពារអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិបើប្រៀបជាមួយអាមេរិកចិនគឺជាអ្នកគ្រប់គ្រងខ្មែរក្រហមតាំងពីមុនពេលពួកគេឡើងកាន់អំណាចក្នុងពេលគ្រប់គ្រងអំណាចនឹងក្រោយពេលបាត់បង់អំណាចប៉ុន្តែអាមេរិកបានគាំទ្រអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិទើបតែក្រោយពេលដែលខ្មែរក្រហមត្រូវបានកងទ័ពវៀតណាមផ្ដួលរំលំនោះទេទោះយ៉ាងណាក៏ដោយថ្លែងនៅថ្ងៃទី23ខែវិច្ឆិកាក្នុងពេលចុះសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានដែលជាជំនួយរបស់ចិននិងនៅចំពោះមុខឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកហ៊ុនសែនបែរជាប្រលះអាមេរិកនឹងប្រទេសលោកខាងលិចថាជាអ្នកគាំទ្រខ្មែរក្រហមនៅអង្គការសហប្រជាជាតិប៉ុន្តែលោកហ៊ុនសែនមិនបាននិយាយដល់ប្រទេសចិននោះទេបើទោះបីជាចិនធ្លាប់បានគាំទ្រខ្មែរក្រហមក្តីយើងគិតមើលចំណាយពេលប្រមាណឆ្នាំដើម្បីដោះស្រាយបញ្ហាខ្មែរសម្រាប់ខ្មែរមានបរទេសណាបង្ហាញការសោកស្ដាយថារដ្ឋបាលនោះនាំមកនៅសង្គ្រាមទេគេអត់ដែលបង្ហាញនៅការសោកស្ដាយណាមួយនៅទាំងវើដែលពួកគេបានធ្វើប្រទេសប្រជាធិបតេយ្យមួយចំនួនគាំទ្ររដ្ឋបហាយោធារបស់លន់នល់និងគាំទ្រអាសនៈរបស់ពួកលន់នល់នៅឯអង្គការសហប្រជាជាតិដល់ទៅក្រោយមកគាំទ្រខ្មែរក្រហមឲ្យអង្គុយនៅអង្គការសហប្រជាជាតិពីរសន្លប់ឆ្នាំតើគេបានបង្ហាញនៅការសោកស្ដាយណាមួយនៅទាំងវើដែលគេបានធ្វើប្រឆាំងនឹងការរស់រានមានជីវិតឡើងវិញរបស់ប្រជាជនកម្ពុជាទេបាទទោះជាលោកហ៊ុនសែនថ្លែងមិនឲ្យប៉ះពាល់ដល់ប្រទេសចិនដែលជាមិត្តដៃថែបនៅពេលនេះក្តីប្រកាសដែលគេមិនអាចប្រកែកបាននោះដោយសារតែជំហរគាំទ្ររបស់ចិនចំពោះខ្មែរក្រហមលោកហ៊ុនសែនក៏ធ្លាប់បានធ្វើជាសត្រូវរបស់ចិនលោកហ៊ុនសែនអាចជាមេដឹកនាំរបស់កម្ពុជាម្នាក់ដែលធ្លាប់ស្អប់ចិនខ្លាំងជាងគេក៏ថាបានជាក់ស្ដែងនៅក្នុងសំណេរមួយនៅក្នុងឆ្នាំ1988លោកហ៊ុនសែនធ្លាប់វាយប្រហារនិងថ្កោលទោសប្រទេសចិនថាជាឫសគល់នៃសោកនាដកម្មទាំងឡាយនៅកម្ពុជាប្រហែលជាដោយសារទស្សនៈអវិជ្ជមានខ្លាំងដែលលោកហ៊ុនសែនធ្លាប់មានចំពោះចិននេះហើយទើបគេឃើញថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានវៀតណាមជាបង្អែកនិងដែលមានលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1985បានធ្វើទុកបុកម្នេញយ៉ាងខ្លាំងទៅលើជនជាតិចិននៅកម្ពុជាដែលនៅសេសសល់ពីការស្លាប់នៅក្នុងរបបខ្មែរក្រហមនិងបានបង្ខំឲ្យជនជាតិចិនមួយចំនួនត្រូវរត់ភៀសខ្លួនស្វែងរកការជ្រកកោននៅប្រទេសទី3ជាការពិតណាស់នៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសេរីភាពរបស់ប្រជាជនចិនឬអ្នកជាប់ខ្សែស្រឡាយចិនត្រូវបានរដ្ឋអំណាចរដ្ឋបិទតឹងតែងដែលសំបីតែភាសាជនជាតិរបស់ខ្លួនក៏មិនត្រូវបានរដ្ឋអំណាចអនុញ្ញាតឲ្យសិក្សានោះឡើយក្រៅពីនោះ
អ្នកដែលជាប់ខ្សែស្រឡាយចិនឬក៏កូនចៅចិនក៏ត្រូវរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបែងចែកជាក្រុមដោយឡែកខុសពីប្រជាជនដទៃទៀតគេចុះស្ថិតិអ្នកដែលមានសម្បុរសភ្នែកតឹងនៅក្នុងបញ្ជីមួយដែលគេឲ្យឈ្មោះថាស្ថិតិ351អ្នកមានឈ្មោះនៅក្នុងស្ថិតិ351នេះត្រូវបានគេរើសអើងមិនមានសិទ្ធិសេរីភាពពេញលេញដូចគេឯងនោះឡើយក្នុងនេតិជារដ្ឋមន្ត្រីការបរទេសនៃសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកហ៊ុនសែនធ្លាប់បានសរសេរលិខិតទៅប្តឹងពួកខ្មែរក្រហមនៅអគ្គលេខាធិការអង្គការសហប្រជាជាតិដោយហៅក្រុមខ្មែរក្រហមថាជាអាយ៉ងរបស់ប្រទេសវៀតទីនិយមចិនលោកហ៊ុនសែនក៏ធ្លាប់ទទួលស្គាល់នៅក្នុងសំណេរផ្លូវការនាពេលនោះថាចិនគឺជាប្រភពគ្រោះមហន្តរាយរាប់មិនអស់នៅកម្ពុជាផងដែរមែនតែនទៅលោកហ៊ុនសែនចាប់ផ្ដើមត្រូវរើជាមួយចិនទើបតែនៅក្រោយរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិពីនាយករដ្ឋមន្ត្រីទី1នៅក្នុងឆ្នាំ1997ជាពិសេសនៅក្រោយពីចិនចាប់ផ្ដើមបោះបង់ចោលព្រះអង្គម្ចាស់រណឫទ្ធិរួចងាកមកចាប់លោកហ៊ុនសែនវិញដោយសារតែចិនគ្មានក្តីរំពឹងថាព្រះអង្គម្ចាស់រណឫទ្ធិអាចវិលត្រឡប់មកកាន់អំណាចវិញបាននិងម្យ៉ាងទៀតដោយសារតែចិនមិនទុកចិត្តព្រះអង្គថាជាមនុស្សស្ម័គ្រស្មោះជាមួយចិនដោយលោកហ៊ុនសែនព្រោះតែព្រះអង្គធ្លាប់គង់និងសិក្សានៅប្រទេសលោកខាងលិចនិងតែងធ្លាប់ចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចថែមទៀតចាប់តាំងពីពេលនោះមកទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនកាន់តែល្អប្រសើរឡើងហើយគេកម្រឃើញណាស់ថាលោកហ៊ុនសែនហ៊ានថ្លែងរិះគន់ចិនជាសាធារណៈនៅទង្វើរបស់ចិនធ្លាប់បានធ្វើនៅក្នុងអតីតកាលជាពិសេសគឺការគាំទ្ររបបខ្មែរក្រហមដែលជារបបកាប់សម្លាប់រង្គាលពលរដ្ឋខ្លួនឯងឲ្យស្លាប់ជាច្រើនលានអ្នកហើយក៏ជាអតីតរបបដែលក្រុមលោកហ៊ុនសែនផ្ដួលរំលំជាមួយវៀតណាមផងដែរផ្ទុយទៅវិញលោកហ៊ុនសែនតែងអួតសរសើរពីចិនស្ទើរគ្រប់រឿងលោកហ៊ុនសែននិយាយថាអ្នកនយោបាយចិនមានឫកពីល្អសុភាពរាបសារគោរពរូបលោកចិនមិនជ្រៀតជ្រែកលូកលាន់ចូលការងារផ្ទៃក្នុងរបស់កម្ពុជាចិនតែងធ្វើតាមសំណើរបស់កម្ពុជាឬថាជំនួយចិនមិនសាមញ្ញាំឬគ្មានលក្ខខណ្ឌជាដើមក្រៅពីនេះកុំថាឡើយដល់ទៅរដ្ឋាភិបាលចិនដែលលោកហ៊ុនសែនមិនហ៊ាននិយាយប៉ះពាល់ដល់សូម្បីតែជនជាតិចិនជាអ្នកចំណូលថ្មីកំពុងរស់នៅកម្ពុជាដែលមានឫកពាអកប្បកិរិយាក្រអឺតក្រទមមិនសូវគោរពឲ្យតម្លៃដល់ខ្មែរម្ចាស់ស្រុកក៏លោកហ៊ុនសែនមិនសូវជាហ៊ាននិយាយប៉ះពាល់ដល់ជនជាតិចិនទាំងអស់នោះឡើយបើទោះបីជាគេមើលឃើញថាជនជាតិចិនមួយចំនួនកំពុងបង្កអសន្តិសុខធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សង្គមកម្ពុជាក្តីជាក់ស្ដែងនរណាមិនដឹងថាព្រឹត្តិការណ៍ចម្លងជំងឺកូវីដ -19 ក្នុងសហគមន៍នៅថ្ងៃទី20កុម្ភៈដែលបានបណ្ដាលឲ្យពលរដ្ឋខ្មែរឆ្លងជំងឺកូវីដ -19 និងស្លាប់ជាច្រើនអ្នករហូតមកដល់ពេលបច្ចុប្បន្ននេះកើតឡើងដោយសារតែជនជាតិចិនមួយក្រុមតូចដែលគ្មានការទទួលខុសត្រូវនិងអសីលធម៌លបលួចចាក់ចេញពីមណ្ឌលចតល័យស័កជួបជុំគ្នាស៊ីផឹកជ្រៀងរាំចម្លងជំងឺទៅកាន់អ្នកដទៃប៉ុន្តែករណីទាំងនេះរដ្ឋាភិបាលកម្ពុជានិងលោកហ៊ុនសែនស្ទើរតែមិនហ៊ានស្ដីបន្ទោសចំពោះជនជាតិចិនដែលអសិលធម៌ទាំងអស់នោះឡើយជារួមគេសង្កេតឃើញថាលោកហ៊ុនសែនហាក់មានការប្រុងប្រយ័ត្នណាស់នៅក្នុងការនិយាយឲ្យប៉ះពាល់ទៅដល់មុខមាត់របស់ចិនបើទោះបីជាលោកធ្លាប់មិនពេញចិត្តចិនក្ដីប៉ុន្តែក្នុងពេលជាមួយគ្នាគេតែងសង្កេតឃើញថាលោកហ៊ុនសែនមិនញញើតឡើយនិយាយវាយប្រហារឬរិះគន់សហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចដែលធ្លាប់ធ្វើសកម្មភាពគាំទ្រខ្មែរក្រហមប្រឆាំងនឹងរបបលោកហ៊ុនសែនហេងសំរិននៅក្នុងទសវត្សរ៍ឆ្នាំ1980ទាំងដែលគេដឹងថាចិនក៏បានចូលរួមសកម្មភាពជាមួយសហរដ្ឋអាមេរិកនៅពេលនោះដែរប្រការទាំងនេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនហាក់ព្យាយាមលាក់កំបាំងការពិតនៃប្រវត្តិសាស្ត្រនិងគោលនយោបាយរបស់ចិនដែលជាអ្នកធ្លាប់គាំទ្រខ្មែរក្រហមប៉ុន្តែវាប្រហែលមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនព្យាយាមលាក់កំបាំងរឿងមិនល្អរបស់ចិននរណាក៏ដឹងដែរថាលោកហ៊ុនសែនកំពុងយកចិនធ្វើជាបង្អែកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារលោកដូច្នេះបើទោះបីជាចិនធ្លាប់ជាអ្នកគាំទ្រខ្មែរក្រហមនិងធ្លាប់ជាសត្រូវរបស់លោកហ៊ុនសែនក្តីក៏លោកហ៊ុនសែនត្រូវតែលួងលោមយកចិត្តចិនដើម្បីសម្រេចមហិច្ឆតារក្សាអំណាចខ្លួនឯងក្នុងពេលដែលលោកហ៊ុនសែនកំពុង